បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃអាទិត្យចុងសប្តាហ៍អត់បានទៅណាទេថ្ងៃនេះអញ្ចឹងហើយចេញជាវីដេអូមួយចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តលេងនៅនេះមានទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតបងប្អូនណាហើយថ្មីចេញពីរោងចក្រមានការធានាត្រឹមត្រូវអញ្ចឹងក្នុងវីដេអូនេះខ្ញុំចែកជូនតទៅនឹងបងប្អូនដែលចង់បង់រំលោះបងប្អូនមានលុយមុនចាប់ពី30%ទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតបងប្អូនអាចដាក់ពាក្យរំលោះបានប៉ុន្តែមានហេតុផលពីរបងប្អូនណាដាក់ពាក្យរំលោះបានមានន័យថាបងប្អូនមានសិទ្ធិដាក់ពាក្យរំលោះប៉ុន្តែអាចជាប់អាចអត់ណានិយាយគ្នាហើយគេចោលចុង4ខែបងប្អូនណាទាំងម៉ាស៊ីនច្រូតនេះក៏ដូចជាត្រាក់ទ័រដែរអញ្ចឹងគ្រប់ស៊េរីចោលចុង4ខែដូចគ្នាគ្រប់ទាំងត្រាក់ទ័រទាំងម៉ាស៊ីនច្រូតដល់តែបងប្អូនដាក់ពាក្យរំលោះហើយជាប់គេនឹងមាន promotion មួយក្នុងខែនេះគេចែកជូនទូរស័ព្ទម្នាក់មួយគ្រឿងបងប្អូនណាអញ្ចឹងគេនិយាយថាក្នុងខែនេះទេនៅក្នុងខែកុម្ភៈនេះទេបងប្អូនណាគេ free time ជូនទូរស័ព្ទម្នាក់មួយគ្រឿងចឹងបងប្អូនយកពីរគ្រឿងថែមរំលោះត្រាក់ទ័រមួយគ្រឿងសិនជ្រុលមួយគ្រឿងអីចឹងទៅអាហ្នឹងគេថែមទូរស័ព្ទពីរគ្រឿងអញ្ចឹងទៅបងប្អូនណាអើយលក្ខណៈការបងប្អូនបងប្អូនដឹងហើយមានប្តីមានប្រពន្ធមានអ្នកធានាត្រៀមអត្តសញ្ញាណប័ណ្ណម្នាក់មួយបងប្អូនអ្នកដាក់ពាក្យរំលោះបងប្អូនត្រូវតែជាកសិករបងប្អូនត្រូវតែមានដីខ្លួនឯងមិនថាដីចការឬក៏ដីធ្វើស្រែទេត្រូវតែមានព្រោះថ្មីថ្មីនេះមានជួបបងប្អូនគាត់មកដាក់ពាក្យរំលោះសួរចុះសួរឡើងគាត់ថាគាត់អត់មានដីស្រែអត់មានដីចការទេគាត់មានតែដីជួលអញ្ចឹងលក្ខខណ្ឌបែបនេះអត់ជាប់ទេបងប្អូនណាបងប្អូនយកគ្រឿងគ្រឿងចក្រកសិកម្មទៅលុះត្រាតែបងប្អូនជាកសិករកសិករមានតែយើងដីស្រែបងប្អូនអត់មានដីស្រែមានដីចការផងបងប្អូនយកទៅបងប្អូនប្រឈមនឹងការខាតច្រើនខាតណាឧទាហរណ៍ថាយើងធ្វើចការធ្វើអីអត់បានផលទៀតអស់លុយជួលស្រែជួលចការទៀតធ្ងន់ធ្ងរបងប្អូនអញ្ចឹងអត់កើតទេអញ្ចឹងបងប្អូនតើមានហើយហើយដីខ្លួនឯងបងប្អូនណាតដីខ្លួនឯងមួយទៀតបងប្អូនអើយក្នុងវីដេអូនេះក៏ចង់ចាក់បងដែរតែបើសិនជាករណីបងប្អូនចង់ទិញលុយសុទ្ធក៏បានចង់ទិញរំលោះក៏បានសាកសួរព័ត៌មានតតិនតម្លៃក៏បានដែរបើក៏ក្នុងនេះខ្ញុំអត់ប្រាប់តម្លៃបងប្អូនទេដោយសារអីមានបងប្អូនមួយចំនួនគាត់អើយយល់ច្រឡំច្រើនដូចតែខ្ញុំផុសវីដេអូថ្ងៃហ្នឹងអញ្ចឹងទៅមួយអាទិត្យពីរអាទិត្យក្រោយឬក៏មួយខែក្រោយគាត់ទេមកស្រួលតទៅពេលខ្ញុំប្រាប់តម្លៃវាខុសគ្នាអញ្ចឹងគាត់ថាចុះក្នុងវីដេអូមិនប្រាប់តម្លៃប៉ុណ្ណេះឥឡូវមិនលក់លក់តម្លៃប៉ុណ្ណេះអញ្ចឹងអត់ត្រូវទេបងប្អូនអញ្ចឹងហើយតម្លៃវាឡើងចុះតាមហាងឆេងលុយតាមថ្ងៃតាមខែអញ្ចឹងបើសិនជាបងប្អូនចង់ដឹងបងប្អូនអាចតាក់ទងមកបានតាមរយៈលេខដែលខ្ញុំដាក់នៅនឹងបងប្អូនរំលោះក៏ដូចគ្នាបងប្អូនតាក់ទងមកខ្ញុំបងប្អូននឹងបានលក្ខខណ្ឌពិសេសហើយឯកសារងាយស្រួលពិសេសអ្នកនៅខាងហើយពោធិ៍សាត់កំពង់ស្ពឺកំពង់ឆ្នាំងប៉ុន្តែអ្នកកំពង់ឆ្នាំងនៅខេត្តកំពង់ឆ្នាំងនេះមានស្រុកពីរដែលពិបាកធ្វើការបន្តិចតើតើនឹងជលគិរីជាមួយនឹងកំពង់លែងបងប្អូនណាបងប្អូនដូចគ្នាអ្នកដែលចង់ទិញលុយសុទ្ធបងប្អូនចង់ទិញណាក៏បានដែរបើកើតបងប្អូនចង់ទិញតាមរយៈខ្ញុំឬក៏រំលោះតាមរយៈខ្ញុំបងប្អូនតម្លាក់តាតញ្ញាណបានលេខទូរស័ព្ទមកតែមរកខ្ញុំមកហើយខ្ញុំមកជួយកក់ឲ្យបងប្អូនកក់ឲ្យបងប្អូនខ្ញុំបញ្ជាក់ថាខ្ញុំកក់វាមិនមែនជាអូថាខ្ញុំកក់បានតម្លៃថោកជាងគេទេបងប្អូនប៉ុន្តែកក់បានក្នុងតម្លៃមួយដែលសមរម្យដែលបងប្អូនអាចទទួលយកបានសម្រាប់អ្នកដែលថ្មីសោះអត់ដែលស្គាល់គេស្គាល់អីសោះឲ្យគេកក់ឲ្យអញ្ចឹងណាឬក៏អត់ដឹងកន្លែងណាដែលត្រូវកក់អញ្ចឹងខ្ញុំធានាថាខ្ញុំកក់ឲ្យក្នុងតម្លៃសមរម្យដែលអាចទទួលយកបានរួមជាមួយនឹងហើយរួមជាមួយនឹងផលិតផលដែលមានការធានាត្រឹមត្រូវពីរោងចក្រត្រឹមត្រូវបងប្អូនណាអញ្ចឹងហើយបងប្អូនដឹងហើយគូបតាណាប្រើល្អធន់មានទីផ្សារចង់លក់ចង់ដូរវិញក៏វាស្រួលដែរអរគុណបងប្អូនខ្ញុំមានតែប៉ុណ្្នឹងទេមានព័ត៌មានអីបន្ថែមអាចតតែមករកខ្ញុំបានអរគុណ។